បងប្អូននេះជា eye cream សម្រាប់លាបជុំវិញភ្នែកដែលជា brand របស់ Clarins brand នេះគឺខ្ញុំប្រើយូរឆ្នាំខ្លាំងមែនទែនហើយខ្ញុំប្រើឃើញល្អអញ្ចឹងហើយចង់ចែករំលែកឲ្យបងប្អូនបានស្គាល់សម្រាប់ស្រីស្រីគ្នាយើងណាទៅអាយុតិចតិចអត់បញ្ហាទេក៏ប៉ុន្តែចាប់ពីអាយុ30ឆ្នាំឡើងបើយើងអត់ធ្លាប់ប្រើ eye cream ទេគឺធ្វើឲ្យស្បែកជុំវិញវងភ្នែកយើងនឹងគឺឆាប់ខ្មៅដក់ហើយគឺជ្រួញលឿនចំពោះ eye cream នេះគឺគេផ្សំចេញពីរុក្ខជាតិរហូតទៅដល់13មុខជាមួយនឹងរុក្ខជាតិ Vachawil ជាមួយនឹងមើមល្មៀតដែលជាតួឯកនៅក្នុងផលិតផលនេះដែលជួយផ្នែកបំពេញជាតិទឹកឲ្យស្បែកជុំវិញភ្នែកព្រមទាំងផ្ដល់អុកស៊ីសែនដល់ស្បែកនិងជួយកាត់បន្ថយភាពហត់នឿយនៃស្បែកជុំវិញភ្នែកនិងជួយបំបត្តិស្នាមជ្រីវជ្រួញជុំវិញភ្នែកបានយ៉ាងល្អចំណុះដបគេបងប្អូនគឺចំនួន20មីលីលីត្របងប្អូនហើយគេមានឡើងក្បាលដបហ្នឹងគឺមានឲ្យយើងរើសណាផ្នែកតំណក់ទូចនិងតំណក់ធំអញ្ចឹងណាហើយនៅពេលដែលយើងប្រើនៅលើភ្នែកយើងហ្នឹងគឺយើងប្រើប៉ុណ្្នឹងឯងបងប្អូនពេលដែលយើងស្បាច់មកវាមានលាយចែលជាមួយនឹងជាតិទឹកហើយយើងលុញវាសិនទៅយើងយកមកលាបជុំវិញភ្នែកចំពោះ eye cream brand Clarins នេះបងប្អូននៅពេលដែលយើងលាបជុំវិញភ្នែកហើយគឺវាជ្រាបចូលស្បែកភ្នែកយើងបានយ៉ាងល្អមែនទែនអត់ប្រឆាំងជាមួយ skin care ផ្សេងណាឧទាហរណ៍ថាយើងលាបហើយយើងដាក់ foundation មួយតង់ហើយយើងផាត់ម្សៅផាត់មួយតង់ទៀតគឺវាអត់លក្ខណៈកកកដូច eye cream ដទៃទេបងប្អូនគឺវាចូលមកបានយ៉ាងល្អមែនទែនហ្មងខ្ញុំស្រឡាញ់កន្លែងហ្នឹងខ្លាំងហ្មងគឺខ្ញុំប្រើផ្ទាល់គឺ feedback មានអារម្មណ៍ថាវាប្រើស្រួលហើយគឺយើងប្រើគឺមានអារម្មណ៍ថាអាអាអាជ្រួញជុំវិញភ្នែកយើងអាអាតិចតិចហ្នឹងគឺវាបាត់ហ្មងណាហើយបើអាជ្រួញជ្រៀងច្រើនហ្នឹងគឺវារៀងស្រាលជាងមុនឆ្ងាយអរគុណ bye bye.